លោកវ៉ានីរ៉ូនីនៅតែជឿជាក់យ៉ាងពេញទំហឹងថាក្រុមមួយនេះនឹងលើកពានយូរ៉ូ2024អតីតប្រធានក្រុមជម្រើសជាតិអង់គ្លេសលោកវ៉ានីរ៉ូនីបានគាំទ្រក្រុមតកំណាទាំង3ឲ្យបញ្ចប់ការឈឺចាប់រយៈពេល58ឆ្នាំដោយការបដូរក្រុមអេស្ប៉ាញក្នុងការប្រកួតវគ្គប្រៃព្រាត់យូរ៉ូ2024ដោយក្រុមជម្រើសជាតិអង់គ្លេសបានចាប់ផ្ដើមការប្រកួតរៀងយឺតៗហើយឈានដល់ការរិះគន់យ៉ាងចាស់ដៃពីសំណាក់អ្នកគាំទ្ររបស់ក្រុមជម្រើសជាតិអង់គ្លេសបន្ទាប់ពីការលេងយឺតៗប៉ុន្តែអ្នកឈ្នះចុងក្រោយដែលគួរឲ្យភ្ញាក់ផ្អើលរបស់កីឡាករអូលីវ៉ាខិនតនឹងហូឡង់ការពីយប់ថ្ងៃពុធបានធ្វើឲ្យមានការប៉ះពាល់ទង្គិចមាត់គ្នាជាមួយនឹងអេស្ប៉ាញយ៉ាងណាមិញទស្សនីយភាពនៅក្នុងទីក្រុងបេឡាំងនឹងក្លាយទៅជាការប្រកួតវគ្គប្រៃព្រាត់ដ៏សំខាន់លើកដំបូងដែលមិនធ្លាប់មានរបស់អង់គ្លេសលើទឹកដីបរទេសក្នុងរយៈពេល3ឆ្នាំក្រោយការចេញនៃការសុតបាពេលនានទីដោយឈឺចាប់របស់ក្រុមអ៊ីតាលីនៅលើកាឡាថានវេមលីទោះបីជាយ៉ាងណាក៏ដោយលោកវ៉ានីរ៉ូនីមានការចាប់អារម្មណ៍យ៉ាងខ្លាំងទៅលើការប្រកួតរបស់អង់គ្លេសតនឹងហូឡង់ហើយរំពឹងថាកីឡាករហារីខេននឹងធ្វើបានល្អបន្តទៀតជាមួយនឹងជ័យជំនះជាប្រវត្តិសាស្ត្រគួររំលឹកឲ្យដឹងផងដែរថាអតីតខ្សែប្រយុទ្ធជម្រើសជាតិអង់គ្លេសនៅ Manchester United លោកវ៉ានីរ៉ូនីបានប្រាប់តាមរយៈសារព័ត៌មាន The Only Press ថាខ្ញុំគិតថាអង់គ្លេសនឹងឈ្នះការប្រកួតក្នុងលទ្ធផល2-1ខ្ញុំបានគិតក្នុងការប្រកួតចុងក្រោយជាមួយនឹងហូឡង់យើងលេងបានល្អណាស់ហើយយើងសមនឹងឈ្នះដូច្នេះខ្ញុំនៅតែជឿជាក់លើអង់គ្លេសនៅក្នុងការលើកពានយូរ៉ូ2024ចុះជាចុងក្រោយសម្រាប់បងប្អូនវិញគិតថាអង់គ្លេសឬក៏អេស្ប៉ាញគឺជាអ្នកលើកពានយូរ៉ូ2024 Complete comment នៅក្នុងវីដេអូនេះទាំងអស់គ្នា